חצי שנה למלחמה. ההישגים של המלחמה ដូចលីនៅចូលតែមួយជំហានទៀតអ៊ីស្រាអែលនឹងឈ្នះសង្គ្រាមនៅហ្គាហ្សាហើយក៏បន្តែការខាតបង់មានលក្ខណៈធ្ងន់ធ្ងរនិងចុកចាប់ខ្លាំងណាស់នេះគឺជាប្រសាសន៍របស់លោកនាយករដ្ឋមន្ត្រីនេតានយ៉ាហូជាមួយនឹងការផ្ដោតតួលេខថាយោធាអ៊ីស្រាអែលកម្ទេចអស់ពួកហាម៉ាស់ចំនួន19កងក្នុងចំណោម24កងលោកនេតានយ៉ាហូបានសន្យាជាតិថ្មីថានឹងបន្តកម្ចាត់ពួកហាម៉ាស់នេះឲ្យទាល់តែផុតពូជមិនថាពួកនោះលាក់ខ្លួននៅទីណាឡើយ សុំបេតណែនៅក្នុងទីក្រុងរាហ្វាក្រុងភៀកខណ្ឌត្បូងបំផុតនៃកាសាជាប់ព្រំប្រទល់អេជីបក៏អ៊ីស្រាអែលមិនខ្លាចចូលទៅបោះសំអាតចលនាប្រដាប់អាវុធមួយនេះដែរនេះបើតាមសម្តីរបស់លោកនេតានយូហ៊ូដែលប្រមានទៀតថាបើគ្មានការដោះលែងចំណាប់ខ្មាំងទេគ្មានឡើយការឈប់បាញ់ សិក្ដីថ្លែងការណ៍របស់លោកនាយករដ្ឋមន្ត្រីអ៊ីស្រាអែលដែលបើកផ្លូវត្រៀមទទួលយកកិច្ចព្រមព្រៀងឈប់បាញ់ផងនោះបានធ្វើឡើងតែប្រមាណម៉ោងក្រោយពីយោធាអ៊ីស្រាអែលបានប្រកាសដកកងទ័ពចេញពីតំបន់ភៀកខានតំបន់ហ្គាហ្សានិងតំបន់ណាក់ខាន់យូណេសមានន័យថាប្រតិបត្តិការជើងគុករបស់អ៊ីស្រាអែលត្រូវបានបិទបញ្ចប់ហើយ កងពលកម្ពស់ដូទី98បានបញ្ចប់បេសកកម្មនឹងបានចាក់ចេញទាំងស្រុងពីដែនដីប៉ាឡេស្ទីននៅសល់តែកងពលធំទី162និងកងពលតូចណាហាល់ដែលបន្តឈលជឿននៅតាមមណ្ឌលគមនុស្សផ្លូវកាត់ចាំតំបន់កាហ្សាជាពីរគឺជាខ្សែការពីចាំរេរាំងមិនឲ្យប្រជាពលរដ្ឋកាហ្សានៅភៀកខានត្បូងអាចឆ្លងទៅតំបន់កាហ្សាភៀកខាងជើងផងនិងចាំប ਾਕ ផ្លូវឲ្យយោធាអ៊ីស្រាអែលក្រែងត្រូវជិញធ្វើប្រតិបត្តិការម្ដងមកកាលផង អ្នកនាំពាក្យយោធាអ៊ីស្រាអែលបានបញ្ជាក់ថាទន្ទឹមនឹងការដកកងទ័ពអ៊ីស្រាអែលនឹងពង្រាយកម្លាំងឡើងវិញនៅតាមដំបន់ជុំវិញហ្គាហ្សាជាមួយនឹងយុទ្ធសាស្ត្រថ្មីគឺវាយប្រហារចោះចោះនៅពេលណាបានទៅទួព័រមានជាបះលាស់ពីភ្នាក់ងារចារកម្មនិងភ្នាក់ងារសន្តិសុខសម្រាប់យោធាអ៊ីស្រាអែលការពង្រាយតបបដូរយុទ្ធសាស្ត្រនេះគ្មានពាក់ព័ន្ធនឹងសម្ពាធនយោបាយឬក៏អោវសានវិទពីសំណាក់ប្រទេសណាមួយជាពិសេសអាមេរិកឡើយក៏ប៉ុន្តែការពីថ្ងៃប្រហោះលោកប្រធាននាយក បដិសេធអាមេរិកជូបៃដិនបានប្រឡូកជាលើកទី1អំពីជំនួយយោធាឥតលក្ខខណ្ឌរបស់អាមេរិកចំពោះអ៊ីស្រាអែលដែលយោងទៅតាមស្ថានភាពនៅហ្គាហ្សា ចំណែកឯឯសម្ព័ន្ធមិត្តអង់គ្លេសម្នាក់ទៀតក៏បានសライដដែលថាការគ្រប់គ្រងរបស់ឡុងគឺอาศ័យទាំងស្រុងទៅលើសកម្មភាពរបស់អ៊ីស្រាអែលក្នុងការគ្រប់ឫទ្ធិពលនោះអន្តរជាតិក៏ប៉ុន្តែយ៉ាងណាក៏ដោយកូននេះគឺជាសញ្ញាដ៏ជាក់លាក់មួយដែលបញ្ជាក់ថាអ៊ីស្រាអែលកំពុងបើកផ្លូវទៅរកកិច្ចប្រមព្រៀងជាមួយនឹងពួកហាម៉ាស់ការចរចាស្វែងរកបទឈប់បាញ់កំពុងចាប់ផ្ដើមជាថ្មីនៅថ្ងៃនេះនៅទីក្រុងកែប្រទេសអេហ្ស៊ីប